អស្សឡាមុអាឡៃគុំវ៉ារ៉ាមាតុលឡោហ៊ីវ៉ាបារកាតូទស្សនិកជនជាទីមេត្រីផ្លែត្របគឺជាបន្លែមួយប្រភេទដែលជាចំណងចំណូលចិត្តរបស់បងប្អូនខ្មែរភាគច្រើនមិនត្រឹមតែមានរសជាតិឆ្ងាញ់ប៉ុណ្ណោះទេថែមទាំងផ្ដល់អត្ថប្រយោជន៍ជាច្រើនសម្រាប់សុខភាពផងដែរដូច្នេះចង់ដឹងថាតើផ្លែត្របមានអត្ថប្រយោជន៍បែបណាខ្លះសម្រាប់សុខភាពនោះសូមទៅតាមដានទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាទេថាផ្លែត្របជាប្រភពនៃសារធាតុចិញ្ចឹមយ៉ាងសម្បូរបែបរាប់តាំងពីសារធាតុសរសៃសារធាតុរ៉ែនិងវីតាមីនសំខាន់សំខាន់សារធាតុចិញ្ចឹមទាំងនេះសុទ្ធសឹងតែជាតម្រូវការចាំបាច់សម្រាប់រាងកាយរបស់យើងថ្ងៃនេះខ្ញុំសូមដកស្រង់អត្ថបទមួយពីគេហទំព័រខ្មែរលោតដែលបានបង្ហាញលោកអ្នកអំពីអត្ថប្រយោជន៍ទាំង4យ៉ាងដែលទទួលបានពីផ្លែត្រប1ប្រឆាំងនឹងជំងឺមហារីកសារធាតុពិសេសមួយចំនួនបានពីផ្លែត្របត្រូវបានគេសិក្សាឃើញថាជាសារធាតុយ៉ាងសកម្មនៅក្នុងការប្រឆាំងជាមួយនឹងរ៉ាឌីកាល់សេរីដែលជាម៉ូលេគុលផ្ដល់ផលប៉ះពាល់យ៉ាងខ្លាំងទៅដល់រចនាសម្ព័ន្ធរបស់កោសិកាជាពិសេស DNA របស់កោសិកាជាហេតុបណ្ដាលឲ្យកោសិការងការខូចខាតហើយវិវត្តទៅរកកោសិកាមហារីកនេះឯងសារធាតុទាំងនេះក៏មានឥទ្ធិពលប្រឆាំងទៅនឹងមេរោគបាក់តេរីនិងវីរុសពីការបង្កនៅជំងឺផ្សេងផងដែរដូច្នេះការរួមបញ្ចូលផ្លែត្របនៅក្នុងរបបអាហារនឹងកាត់បន្ថយហានិភ័យនៃជំងឺមហារីកនិងការពារពីជំងឺទូទៅផ្សេងទៀតដែលបង្កដោយពពួកអតិសុខមប្រាណ2កាត់បន្ថយសារធាតុកូលេស្តេរ៉ុលមិនល្អការសិក្សាមួយចំនួនបានបង្ហាញថាផ្លែត្របជាបន្លែជំរុញសុខភាពបេះដូងយ៉ាងមានប្រសិទ្ធភាពនេះក៏ដោយសារតែឥទ្ធិពលវិជ្ជមានរបស់វាមួយកាត់បន្ថយការប្រមូលផ្ដុំពពួកខ្លាញ់មិនល្អដូចជាកូលេស្តេរ៉ុលដែលមាននៅតាមបណ្ដោយសរសៃឈាមជាពិសេសជួយជំរុញនៅលំហូរចរន្តឈាមទៀតផងដែលងាយស្រួលដល់ការដឹកនាំសារធាតុសំខាន់និងអុកស៊ីហ្សែនទៅកាន់កោសិកាទាំងឡាយការកាត់បន្ថយកូលេស្តេរ៉ុលមិនល្អនិងការជំរុញចរន្តឈាមជាកត្តាយ៉ាងសំខាន់នៅក្នុងការកាត់បន្ថយហានិភ័យនៃជំងឺបេះដូងទាំងឡាយ3ល្អសម្រាប់ប្រព័ន្ធរំលាយអាហារសារធាតុសរសៃនិងជាតិទឹកដ៏សម្បូរបែបនៃផ្លែត្របជាតម្រូវការមួយយ៉ាងចាំបាច់សម្រាប់ប្រព័ន្ធរំលាយអាហារសារធាតុទាំងពីរនេះជួយដល់ការសម្អាតសារធាតុពុលនិងកាកសំណល់ទាំងឡាយពីប្រព័ន្ធរំលាយអាហារដើម្បីយកទៅចាក់ចោលតាមផ្លូវបន្ទោបង់ក្រៅពីនេះសារធាតុសរសៃជួយសម្រួលដល់ដំណើរការរំលាយអាហារនិងបំបាត់អាការៈទល់លាមកទៀតផង4ជាប្រភពនៃវីតាមីន B ផ្លែត្របជាប្រភពនៃវីតាមីន B6 ពិសេសជាតម្រូវការមិនអាចខ្វះបានដល់ដំណើរការជាច្រើននៃរាងកាយរបស់យើងវីតាមីន B6 មិនត្រឹមជំនួយដល់សុខភាពខួរក្បាលនិងបេះដូងនោះទេជាពិសេសវាជាសារធាតុដ៏សំខាន់នៅក្នុងការបំលែងសារធាតុខ្លាញ់ឬស្ករដែលយើងទទួលបានពីចំណីអាហារឲ្យទៅជាថាមពលសម្រាប់ប្រើប្រាស់លើសពីនេះទៅទៀតវីតាមីនពិសេសមួយនេះកោសិកាយើងត្រូវការជាចាំបាច់សម្រាប់ធ្វើការផលិតអាស៊ីតអាមីណេដែលជាធាតុបង្កចម្បងនៃប្រូតេអ៊ីនសម្រាប់ការលូតលាស់និងសាងសង់នៃរាងកាយព្រោះកង្វះនៃអាស៊ីតអាមីណេនឹងបង្កបញ្ហាសុខភាពជាច្រើនថែមទៀតដូចជាឆាប់ហត់អស់កម្លាំងកង្វះគ្រាប់ឈាមក្រហមជំងឺសើស្បែកមួយចំនួននិងជំងឺប្រព័ន្ធប្រសាទទៀតផងនាំមកជូនដោយក្រុមហ៊ុនឋានសួគ៌ថ្មីមានគម្រោងផ្ទះល្វែងនិងដីលោលក់ក្នុងខេត្តត្បូងឃ្មុំថ្មីឋានសួគ៌ថ្មីសម្រាប់សុភមង្គលគ្រួសារអ្នករស់សាលីណាហឺបផលិតផលសម្រាប់សុខភាពនិងសម្ផស្សសម្រាប់នារីអាចធ្វើឲ្យដូចក្រមុំម្ដងទៀតបានប៉ាកាសឡែនមានដីលោលក់ទីតាំងល្អជិតសាលាខេត្តត្បូងឃ្មុំថ្មីប្រកបដោយផាសុកភាពទិញបងរំលោះដោយគ្មានការប្រាក់ Farmix 3ផលិតផលរបស់ក្រុមហ៊ុន OF3 World Cambodia ក្រែមវីតាមីនសម្រាប់សម្ផស្សនិងសុខភាពប្រកបដោយគុណភាពនិងប្រសិទ្ធភាពពិតសូមអរគុណចំពោះការតាមដានការផ្សាយរបស់ទូរទស្សន៍មូស្លីមកម្ពុជាសូមកុំភ្លេចចុច Like និង Share គេហទំព័រនេះទាំងអស់គ្នា Wassalamualaikum warahmatullahi wabarakatuh